ទីប្រធមសមក្រុមជម្រាបសួរនាងខ្ញុំឈ្មោះឌីសៅផាន់គឺជាគ្រូបង្រៀនថ្នាក់ទី4នៅសាលាបឋមសិកាគំរូក្រំក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចា៎សុខស代កូនដល់នេះទីស្រឡាញ់តើកូនសុខសប្បាយជាទេកូនចា៎ចំណែកអ្នកគ្រូសព្វទុកជាធម្មតាណាកូនណាចា៎ដោយកូនដឹងហើយថាជំងឺកូវីដ19កំពុងតែកាត់ឡើងនៅ ບັນດາប្រទេសច្រើនជុំពិភពលោកក៏ដូចជាប្រទេសកម្ពុជាយើងហើយពុំតាន់មានភាពសណាក់សណាក់នៅឡើយទេដូច្នេះអ្នកគ្រូនៅតែបន្តការមុរៀនកូនកូនពីចម្ងាយតាមរយៈបណ្ដាញសង្គមដែលកូនកូនទាំងអស់គ្នាអាចចូលរួមរៀនបានតាមអឺប៉ុស្តិ៍ទូរទស្សន៍ផ្នែករណបទីជូរ DTV ប៉ុស្តិ៍លេខ22ទូរទស្សន៍ជាតិ កម្ពុជាតតក2តំព័រ Facebook ជាផ្លូវការរបស់ក្រសួងអប់រំយុវជនកីឡាចាគ្រូ Cambodia ចាបណ្ដាញ YouTube របស់ក្រសួងអប់រំយុវជនកីឡានឹងបណ្ដាញផ្សព្វផ្សាយផ្សេងផ្សេងទៀតជាច្រើនណាកូនណាចាហើយទាំងអស់គ្នាកូនគំពេញណាកូនណាការពៀខ្លួនតាមរយៈការលាងសម្អាតដៃឲ្យបានយកញប់និងត្រឹមត្រូវដោយប្រាសាប៊ូនិងទឹកស្អាតឬក៏អាល់កុលលាងសម្អាតដៃឬក៏កូនឲ្យប្រាជែលលាងដៃណាកូនលើ ពីរនេះទៅទៀតគឺកូនកូនត្រូវតែរក្សាគម្លាតណាកូនណារក្សាគម្លាតចាគឺមានថាឈរឬក៏អង្គុយឲ្យបានឃ្លាតពីគ្នាចាហើយប្រការសំខាន់ទៀតនៅពេលដែលកូនមានធរៈទៅក្រៅជាបន្តឬក៏មានហេតុការផ្សេងផ្សេងទៅក្រៅគឺកូនត្រូវតែពាក់ម៉ាស់ឲ្យបានត្រឹមត្រូវណាកូនណាចាការពារខ្លួនកូនទាំងអស់គ្នាឲ្យជៀសឆ្ងាយអំពីជំងឺ Covid-19 ចាអរគុណចាន់កូនតើកូនទាំងអស់គ្នាបានត្រៀមសំរៈសិក្សាសម្រាប់ចូលរួមរៀនជាមួយអ្នកគ្រូថ្ងៃនេះនៅកូនចា ដែលសម្ពរិយសិក្សារួមមានសិភៅសិក្សាគោលថ្នាក់ទី4ចាភាសាខ្មែរថ្នាក់ទី4ចាបន្តបិខ្មៅដៃចាកូនត្រូវមានកដាស់ព្រៀងសភ័យការផ្ទះឬក៏សភ័យសរសេរនិងសម្ពរិយសិក្សាផ្សេងៗមួយចំនួនទៀតអរគុណច្រើនកូនទាំងអស់គ្នាចាអរគុណកូនទាំងអស់គ្នាចឹងកូនបានត្រៀមសម្ពរិយសិក្សាសម្រាប់ចូលរួមរៀនជាមួយអ្នកគ្រូហើយមែនឯងកូនចាគំពេញណាកូនណា សិស្សភាសាខ្មែរចាសិស្សភាសាខ្មែរថ្នាក់ទី4ដែលកូនត្រូវទីមានចាំបាច់ក្នុងការរៀនជាមួយអ្នកគ្រូចាហើយនឹងសម្ភារៈសិក្សាផ្សេងៗមួយចំនួនទៀតអញ្ចឹងថ្ងៃនេះអ្នកគ្រូលើកយកមេរៀនថ្មីមួយទៀតមកមករៀនកូនសូមចូលរួមរៀនជាមួយអ្នកគ្រូទាំងអស់គ្នាណាកូនណាចូលរួមរៀនដោយយកចិត្តទុកដាក់ ចាសអានជាមួយអ្នកគ្រូកូនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី4មេរៀនទី9ប្រពន្ធដឹកនៅកម្ពុជាវេយាករអញ្ចឹងថ្ងៃនេះអ្នកគ្រូនឹងលើកយកវេយាករមកបង្រៀនកូនណាកូនចាសចូលមរៀនចាស់របស់យើងថ្ងៃមួយអំពីអ្វីកូនវេយាកររៀនអំពីអីកូន វិជ្ជកកាលពីថ្ងៃមុនយើងរៀនអំពីលបាសនិងផ្នែកតកតងនៃលបាសណាកូនណាលបាសនិងផ្នែកតកតងនៃលបាសឯកការផ្ទះកូនទាំងអស់គ្នាសុំកូនបាទសភាកាផ្ទះទាំងអស់គ្នាឡានកូន សូមអាមកកូនណាតែកិច្ចការផ្ទះចកូនកូនតែងរបាស់ឲ្យបានចំនួន5រួចបង្ហាញកន្សោមនាមប្រធាននិងកន្សោមកិរិយាចឹងតែងរបាស់ឲ្យបាន5ហើយបង្ហាញអំពីកន្សោមនាមនិងកន្សោមកិរិយាចឹងកូនដឹងហើយតើពាក្យថាកន្សោមនាមគឺន োয় មមុខដោយដោយនាមណាកូនណាចាហើយកន្សោមកិរិយាគឺន োয় មមុខដោយកិរិយាចឹងភាសាសាមញ្ញគ្ល័យងាយស្រួលស្ដាប់ងាយស្រួលចាំណាកូន សម្រាប់ការទៀងចម្លើយកូនជាមួយអ្នកគ្រូអាចថាគំនិតយើងខុសគ្នាមែនក៏ប៉ុន្តែអ្វីដែលគ្រូចង់បង្ហាញជូនកូនគឺបង្ហាញអំពីកន្សោមថាមួយណាគឺជាកន្សោមនាមហើយមួយណាគឺជាកន្សោមកិរិយាកន្សោមនាមប្រធានណាកូនណាហើយនិងកន្សោមកិរិយាមកជាមួយអ្នកគ្រូកូន1សព្ទភីនិងសព្ទភាពនាំគ្នាធ្វើកិច្ចការផ្ទះ សុភីនិងសុភាពនាំគ្នាធ្វើកិច្ចការផ្ទះ2ឪពុកម្ដាយរបស់សុខាទៅឆ្ងាយនៅចុងភូមិឪពុកម្ដាយរបស់សុខាទៅឆ្ងាយនៅចុងភូមិ3ភ្នំបូកគោមានរាងដូចជាបោករបស់គោភ្នំបូកគោមានរាងដូចជាបោករបស់គោ4តាប្រជាជននៅវិលទំនាបដាំដំតាមអវ័យខ្លះ 4តើប្រជាជននៅវិលទំនាបដាំដំណាំអ្វីខ្លះ5តាមរកីមរការស់នៅឯណា5តាមរកីមរការស់នៅឯណាចាប់ផ្ដើមធ្វើក bài ចែកកូនថាកន្លែងណាជាកនសោមនាមប្រធានកន្លែងណាជាកនសោមកិរិយានៅក្នុងរបាស់នេះមួយនេះមួយតាមដានជាមួយអ្នកគ្រូណាកូនណា ចាកន្សោមនាមប្រធានក្នុងលំដាប់ទី1ចឹងនេះគ្រូប្រាប់ដើម្បីកូនមួយចាឲ្យតកូនរកកិរិយាឃើញកូនរកកន្សោមនាមប្រធានឃើញអីមែនទេចាចឹងនេះកិរិយាມັນចឹងចាចឹងនេះកន្លែងនេះអូនសុភីនិងសុភីបគឺជាកន្សោមនាមប្រធានអ្នកគ្រូសរសេរអក្សរកាត់ណាកូនណាចាកន្សោមនាមប្រធាន នាមគ្នាធ្វើកិច្ចការផ្ទះគឺជាអីកូនគឺជាកន្សោមកិរិយាអ្នកគ្រូដាក់កកណាកូនណាចាលេខ2កូនអើពងម្ដាយរបស់សុខាទៅស្រែនៅចុងភូមិលើកូនរកកិរិយាមកកូនចាទៅមែនទេចັ້ງពីមុខអើពងម្ដាយរបស់សុខាគឺជា កិនសោមនាមប្រធានចាទៅស្រែនៅចុងភូមិគឺជាកិនសោមកិរិយាចាលេខ3កូនភ្នំបូកគោមានរៀងដូចជាគោរបស់គោណាកិយាស័ព្ទកូនចាអញ្ចឹងកាលណាគឺជាកិនសោមនាមប្រធានគឺភ្នំបូកគោណាកូនណា កន្ស qu ោមន ja. bon. ja. bon. right? ាមប្រធ si ានច yeah. ាចាប់ផ្ដើមពីពាក្យមានរហូតដល់របស់គូណាកូនណាគឺជាកន្សោមកិរិយាចាលេខ4តើប្រជាជននៅវិលទំនាបដាំដំណាំអវ័យខ្លះក៏មើលរបាស់មួយនេះឯនកិរិយាចម្បងជាសំខាន់ចាគឺ ដំមែននេះអញ្ចឹងចាប់ដើមពីនេះមកគឺជាកន្សោមនាមប្រធានចានេះប្រជាជនហ្នឹងកូនណាពេលដែលកូនឆ្លើយថាប្រជាជននៅវិលគំនិតអញ្ចឹងណាកូនណាអញ្ចឹងបើប៉ុណ្្នឹងគឺជាកន្សោមនាមប្រធានដំដំណាំណាទៅក្រោយគឺជាកន្សោមកិរិយា បន្តកូនតាមរកីមរកីរស់នៅឯណាណាកិយាសព្ទកូនគឺពាក្យរស់មែនទេចាអញ្ចឹងខាងមុខនេះគឺជាកិនសោមនាមប្រធានចាចាប់បានវិកិយាសព្ទគឺជាកិនសោមកិរិយាយ៉ាយ៉ាងម៉េចដែរកូនទាំងអស់គ្នាច្បាស់លាស់ទេ ចាអរគុណឆានសំគងធូការផ្ទៀងតតជាមួយចំណ័យរបស់កូនណាកូនណាចាដូចអ្នកគ្រូបច្ចាក់ប្រាប់កូននេះគំនិតយើងផ្សេងគ្នាមែនតែអ្វីដែលអ្នកគ្រូចង់ឲ្យកូនច្បាស់គឺច្បាស់អំពីកន្សោមនាមប្រធាននិងកន្សោមកិរិយាយ៉ាត្រូវចាំថាកន្សោមនាមប្រធានគឺនាំមុខដហើយគេកូនដើនាមណាកូនណានាំមុខដោយនាមចាហើយកន្សោមកិរិយាគឺនាំមុខដោយកិរិយាចាអរគុណឆានកូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូនឹងលើកយករៀនថ្មីមួយទៀតមកបង្រៀនកូន សុំកូនចូលរួមរៀនដើយចិត្តទុកដាក់ណាកូនណាចា៎សុំមើលអ្នកគ្រូទាំងអស់គ្នាអានថ្មីកូនពាក្យនេះប៉ុន្តែណាកូនណាប៉ុន្តែបន្តមកទៀតកូនសុំអានកូនសាវផាន់ណាកូនណាសាវផាន់ចា៎បន្តទៀតកូន big កុសស៊បិកទៀតទាំងអស់គ្នាចាចា big បន្តទៀតកូនដប្រសើរមកដល់ទៀតកូនដប្រសើរចាពាកបន្តទៀតកូនឧទាហរសំមកដល់ទៀតកូនឧទាហរចាសំអានពាកជាមួយអ្នកគ្រូកូនប៉ុន្តែសាវផាន់ big តាប្រសាឧទាហរណ៍ទៅមើលលើពាក្យទាំងអស់គ្នាសញ្ញានេះកូនសញ្ញាថ្មកណ្ដុលសញ្ញាអីតិយកូនសញ្ញាផាត់លើសញ្ញាអីតិយកូនត្រីសัพท์សញ្ញានេះកូនលេខ8នៅកូនណាចាសសញ្ញាលេខ8តអីកូនសញ្ញាបដិស ائد ឬក៏សញ្ញាតនតនៈឃិតអញ្ចឹងថ្ងៃនេះ អ្នកគ្រូនឹងលើកយកបំរៀនថ្មីមួយបំរៀនកូនគឺចាតាមតាមមើលកូនទាំងអស់គ្នាសញ្ញាអីទៅចាសញ្ញាបដិសេធឬតនៈឃាតអានជាមួយអ្នកគ្រូកូនဝေយកសញ្ញាបដិសេធឬតនៈឃាតចាទំពវតិ126ចាកូនស្គាល់ពាក្យថាបដិសេធអីកូន បដិសេធគឺមានថាហាមខត់ឬមកក៏ហាមណាកូនណាឬក៏ខត់ចាអញ្ចឹងបដិសេធมันយល់ព្រមចាអរគុណច្រើនចំពោះសញ្ញាបដិសេធយ៉ាងម៉េចវិញតើកូនបើកូនចង់ដឹងច្បាស់សូមចូលរួមរៀនជាមួយអ្នកគ្រូដោយយកចិត្តទុកដាក់សំណុំពររបស់អ្នកគ្រូណាកូនណាចាអញ្ចឹងនៅក្នុងមេរៀននេះដែរអ្នកគ្រូចង់ឲ្យកូនទាំងអស់គ្នាចាស្គាល់ច្បាស់អំពីការប្រើប្រាស់សញ្ញាបដិសេធ ថាតើសញ្ញាបត្រនេះគេប្រើដើម្បីអ្វីគ្រប់ម្ដងណាកូនណាចាហើយនៅពេលដាក់ទៅលើព្យញ្ជនៈឬដាក់លើស្រៈអញ្ចឹងទៅថាតើសំឡេងនោះផ្លាស់ប្ដូរយ៉ាងម៉េចដែរចាអរគុណច្រើនតាមដានណាកូនណាចាចាប់មេរៀនទៅគឺកូនអាចដឹងថាអូសញ្ញាបត្រគេប្រើរបៀបនេះណាកូនចាអរគុណច្រើនទាំងអស់គ្នាសុំកូនបើកសៀវភៅនៅទំព័រទី126កូនចា សិស្សភាសាខ្មែរតំពေါ်ទី126កូនសំកូនចូលក្នុងអាត់ឧទាហរណ៍មុនអ្នកគ្រូណាកូនណាចា បានមកអ្នកគ្រូកូនកូនអានចាំមើលកូនទាំងអស់គ្នាតា ចាំជាមួយអ្នកគ្រូមកកូនទូអក្សរមួយចំនួននៅក្នុងពាកខ្លះມັນត្រូវបានបំលើទេព្រោះវាមានសញ្ញាបដិសេធនៅខាងលើអានឲ្យធ្វើការកាត់ចំណាំផងណាកូនណាទូអក្សរមួយចំនួននៅក្នុងពាកខ្លះມັນត្រូវបានបំលើទេព្រោះវាមានសញ្ញាបដិសេធនៅខាងលើ ចាអញ្ចឹងមានថាតួអក្សរមួយចំនួននៅក្នុងពាក្យខ្លះมันត្រូវបានបន្លឺសូសម្លេងទេព្រោះមានសញ្ញាបដិសេធនៅខាងលើអញ្ចឹងកូនដឹងហើយថាពេលណាដែលតួអក្សរមានសញ្ញាបដិសេធគឺអត់ឮសូសម្លេងទេมันត្រូវបានអានទេជំនកអ្នកហ្នឹងណាកូនណានឹងឬក៏ស្រៈឥឡូវបើចង់ច្បាស់បន្តជាមួយអ្នកគ្រូទៀត ចូលពិនិត្យមើលឧទាហរណ៍ខាងក្រោមតើតួអក្សរណាខ្លះដែលមានសញ្ញាបដិសេធនៅខាងលើតើតួអក្សរទាំងនោះត្រូវអានឫទេចាស1ទឹកមានប្រយោជន៍ណាស់សម្រាប់មនុស្សសัตว์និងរុក្ខជាតិម្ដងទៀតកូនទឹកមានប្រយោជន៍ណាស់សម្រាប់មនុស្សសัตว์និងរុក្ខជាតិ2 យើងសម្រ Ạ ក្រោមដើមឈើសំតោះយើងសម្រ Ạ ក្រោមដើមអូអ្នកគ្រូសំតោះណាកូនណាចាកន្លែងនេះកូនសំរងទៀតកូនយើងសម្រ Ạ ក្រោមដើមពោក្បែរមាត់បឹងយើងសម្រ Ạ ក្រោមដើមពោក្បែរមាត់បឹងបីកូនកាល2សប្តាហ៍មុនខ្ញុំបានទៅងូតទឹកនៅបារាយទឹកខ្លា កាលពីសប្តាហ៍មុនខ្ញុំបានទៅងូតទឹកនៅបារាយទឹកថ្លា4កូនខ្មែរត្រូវខំរក្សាកេរ្តិ៍ឈ្មោះឲ្យបានរុងរឿងកូនខ្មែរត្រូវខំរក្សាកេរ្តិ៍ឈ្មោះឲ្យបានរុងរឿង5ប្រជាជននាំគ្នាស្ទួយត្រីក្នុងស្ទឹងពូសាត់5ប្រជាជននាំគ្នាស្ទួយត្រីក្នុងស្ទឹងពូសាត់ចា៎កូនមើលទាំងអនខេមមកកូនបានអានជាមួយអ្នកគ្រូ ហើយមែនទេអញ្ចឹងតើតួអក្សរណាខ្លះដែលមានសញ្ញាបដិស័តនៅខាងលើកូនមើលតួអក្សរអីកូនក្នុងលេខ1ពាក្យថាអីប្រចាយមែនទេអញ្ចឹងតួអក្សរអីតួអក្សរនមែនទេកូនអក្សរនបន្តទៀតកូនលេខ2យើងសម្រាក្រោមដើមពោក្បែរមាត់បឹងចា នៅក្នុងពាក្យដើមពោតើមានតួអក្សរណាដែលមានសញ្ញាបកដោយស័តនៅខាងលើកូនអក្សរអីកូនអក្សរធបន្តទៀតកូនការពីសព្ទាមុនចាអញ្ចឹងពាក្យសព្ទាតួអក្សរណាដែលមានសញ្ញាបកដោយស័តនៅពីលើកូនគឺតួអក្សរហមែនទេកូនចាជប់ពាក្យថាបារាយកូនចាគឺអក្សរណ បន្តទីកូនទី4ពាក្យអីកូនកែឈ្មោះចាអញ្ចឹងតួអក្សរអីតួអក្សររមែនឯកូនចាជាទី5កូនប្រជាជននាំគ្នាស្ទួយត្រីក្នុងសឹងពូស័កអញ្ចឹងពាក្យពូស័កអញ្ចឹងតួអក្សរណាដែលមានសញ្ញាតណ្ខិតពីលើឬក៏សញ្ញាបដិសាយកូនគឺអក្សរធមែនឯកូនចាអក្សរធ ចាអគុណកូនទាំងអស់គ្នាអំបាញ់មិញគឺកូនបានចូលរួមក្នុងការគូសជាមួយអ្នកគ្រូមែនទេទៅលើតួអក្សរទៅលើតួអក្សរជាព្យញ្ជនៈណាកូនណាចាំឥឡូវបន្តមកទៀតកូនចាណគឺជាព្យញ្ជនៈចាអក្សរធគឺជាជឹងជណៈចុះស្រៈអេមានថាសញ្ញាតណ្ណឃិតនៅពីលើស្រៈអេណាកូនណាអញ្ចឹងគឺជាស្រៈអញ្ចឹងស្រៈជាតួអក្សរដែរឬទេកូនចាស្រៈក៏ជាតួអក្សរដែរណាកូនណាចាអញ្ចឹងគឺគូកង្វង់ខៃមួយទៀត ចាបន្តទៀតកូនចាអក្សរហតតទៀតកូនអក្សរណបន្តទៀតចាអក្សររហើយមានស្រៈអេចាស្រៈអេគឺជាតួអក្សរដែរអញ្ចឹងសញ្ញាតនខិតនេះគឺនៅពីលើអទាំងខ្ញិញជេណាក់និងស្រៈណាកូនណាចាបន្តទៀតកូនអក្សរធហើយនឹងមានអីទៀតកូនគឺស្រៈអេក៏ជាតួអក្សរដែរណាកូនណាអញ្ចឹងកូនមើលទាំងអស់គ្នាសញ្ញា តោះណាក់ឬក៏បដិសេធនេះនៅលើតួអក្សរណតាមពេលដែលកូនអានលឺសអក្សរណឬទេប្រយោជន៍លឺអត់កូនលឺសអក្សរណឬសំឡេងណអត់អត់ទេនៅកូនណាចាដើមពឮសអក្សរធឬសស្រៈអេអត់កូនចាក៏អត់ដែរអញ្ចឹងមានន័យថាតួអក្សរដ ael មាន សញ្ញាបបដិសេតនៅពីលើគឺมันត្រូវបានអានទេយីエスឬស្ដាប់គឺអត់ឮសូរសំលេងទេណាកូនណាចាដូចពាក្យថាសព្ទាអត់មានឮសូរសំលេងអសអទេចាបារាយចាអត់ឮសូរសអសនទេកែឈ្មោះចាអឺអត់ឮសូទេ សម្លេងស្រៈអឬក៏អសរអត់លឺសូទេណាកូនណាចាបូស័តអត់លឺសូអសរធសំលេងធឬក៏ស្រៈអទេអញ្ចឹងអ្នកគ្រូสรุปឲ្យកូនសាឡើងវិញទូអសរដែលមានសញ្ញាបដិសេធនៅខាងលើមានន័យថាមិនត្រូវបានអានទេណាកូនណាចា ច្បាស់ទេកូនទាំងអស់គ្នាកូនច្បាស់អត់ចាអញ្ចឹងតាសញ្ញាបរិសេតគេប្រើសម្រាប់ធ្វើអីកូនសញ្ញាបរិសេតកូនគិតមើលកូន2នាទីមើលបន្តពីយើងសិក្សាទៅលើឧទាហរណ៍ឲ្យកូនគិតណាកូនណា ក៏គេពីនីតិកូនតើសញ្ញាបដិសេធគេប្រើសម្រាប់ធ្វើអ្វីកូនបន្ទាប់ពីអ្នកគ្រូបញ្យល់មិញមកណាកូនណាអ្នកគ្រូគង្វងអីកូនមិញហោះឃើញទាំងអស់គ្នាមិញហ្នឹងចា៎ដល់កូនអាចឆ្លើយបានហើយថាតើសញ្ញាបដិសេធគេប្រើសម្រាប់ធ្វើអីកូន ចាទៀងចម្លើយកូនជាមួយអ្នកគ្រូតើត្រូវគ្នាកូនសញ្ញាបដិសាយសម្រាប់លុបសោព្យញ្ជនៈឬស្រៈមិនអោយអានតាមសំណេណាកូនណាសំណេគឺមកពាក្យថាសអសេចាសំអានជាមួយអ្នកគ្រូកូនសញ្ញាបដិសាយ សម្រាប់លុបសោព្យញ្ជនៈឬស្រៈມັນឲ្យអានតាមសំ ਨੇ ម្ដងទៀតកូនសញ្ញាបដិសេតសម្រាប់លុបសោព្យញ្ជនៈឬស្រៈມັນឲ្យអានតាមសំ ਨੇ ច្បាស់ទេកូនទាំងអស់គ្នាដូចទៅពាក្យថាប្រយ៉ោចដូចទៅថាដើមពូសព្ទាបារាយកែឈ្មោះពូសัตว์ណាកូនណាចា នៅលើព្យញ្ជនៈក៏ដោយស្រៈក៏ដោយគឺมันត្រូវបានអានទេឲ្យតែមានសញ្ញាតនខិតឬបដិស័តនៅពីលើណាកូនតោះសូមកូនអានជាមួយអ្នកគ្រូតិចមើលកូនតួអក្សរមួយចំនួននៅក្នុងពាក្យខ្លះมันត្រូវបានបំលើទេព្រោះវាមានសញ្ញាបដិស័តនៅខាងលើចោលពិនិត្យមើលឧទាហរណ៍ខាងក្រោមតើតួអក្សរណាខ្លះដែលមានសញ្ញាបដិស័តនៅខាងលើ តើតួអក្សរទាំងនោះត្រូវអានឬទេ1ទឹកមានប្រយោជន៍ណាស់សម្រាប់មនុស្សជាតិនិងរុក្ខជាតិ2យើងសម្អាងក្រោមដើមពោក្បែរមាត់បឹង3កាលពីសព្តាហ៍មុនខ្ញុំបានទៅងូតទឹកនៅបារាយទឹកខ្លា4កូនខ្មែរត្រូវខំរក្សាកេរឈ្មោះឲ្យបានរុងរឿង5ប្រជាជននាំគ្នាស្ទុះត្រីក្នុងស្ទឹងពោសា សញ្ញាបដិស ائد សម្រាប់លុបសោព្យញ្ជនៈឬស្រៈມັນអោយអានតាមសំឡេងសញ្ញាបដិស ائد សម្រាប់លុបសោព្យញ្ជនៈឬស្រៈມັນអោយអានតាមសំឡេងអញ្ចឹងមិនដែរកូនទាំងអស់គ្នាច្បាស់អត់តិចអីកូនចាដើម្បីឲ្យកាន់តែច្បាស់មែនតើចាចូលរួមធ្វើលំហាត់មួយអ្នកគ្រូណាកូនណា ចាកូនកូនចាប់តាមបន្តការធ្វើលំហាត់ជាមួយអ្នកគ្រូណាកូនណាកូនឲ្យអានមួយអ្នកគ្រូបាននៅទំព័រទី126កូនលំហាត់នេះចាបានអានចាប់នេះកូនមិញតោះចាប់តាមជាមួយអ្នកគ្រូ លំហានសចូលអានពាករអាចពាកពិតប្រហ័សនំអាចសហគមកមនីគមអាភាពិភាទេស្ចរម្ដងទៀតកូនចូលអានពាករអាចពាកពិតប្រហ័សនំអាចសហគមកមនីគម អាភាពាទេសចរអញ្ចឹងពាក្យទាំងអស់ហ្នឹងគេឲ្យកូនធ្វើមិនได้កូនតាអសណាខ្លះມັນត្រូវបានអានអ្វីម្ដងទៀតកូនតាអសណាខ្លះມັນត្រូវបានអានអ្វីចាអញ្ចឹងយើងបានរៀនឧទាហរណ៍ហើយបានសិក្សាទៅលើអឺនីតិយមន័យរបស់សញ្ញាបរិស័តហើយមែនទេកូនចាលើចាប់ផ្ដើមអ្នកគ្រូទុកពេលជុំកុំ5នាទីណាកូនណាចា ចាអរគុណឆានកូនទាំងអស់គ្នាចាប់ដើមឆ្លើយចម្លើយជាមួយអ្នកគ្រូណាកូនណាអក្សរដែលមិនត្រូវបានអានមានដូចជាអក្សរឯខ្លះកូនចាមកពាកររអញ្ចឹងអក្សរឯនេះកូននេះដែលមានសញ្ញាបដិស័កនៅទីលើគឺតួអក្សរអីចាគឺតចាបន្តទៀតកូនពាកអាចអញ្ចឹងអក្សរអីកូននេះមានសញ្ញាតនគីតកូននៅទីលើគឺអក្សរ ម -ch. ៉ចាបន្តទៀតកូនពាកពិតអញ្ចឹងតើបងអក្សរអីកូនអក្សរនណាកូនណាអក្សរនបន្តទៀតកូនអក្សរអីទៀតនេះពាកប្រហោះអក្សរអីកូនអក្សរត អសតអសតមានអីតិយកូនចាគឺមានស្រៈអេណាកូនណាចាបន្តតិយកូននំអាចអសអីកូនអសតអសតមានអីតិយកូនចាមានស្រៈអេ បន្ទាប់ទៀតពាក្យអីទៀតកូនសហគមក៏មើលអក្សរអីនេះចាតាមតាមឲ្យជាប់ណាកូនអក្សរនកមនីគមអក្សរអីកូននចានអីទៀតកូនហាពាពិពា អក្សរអីកូនអក្សរអីគេកូនអក្សរហចាអញ្ចឹងហមានអត់តែ2នៅកូនណាអញ្ចឹងគ្រូដាក់ហចាដាក់មួយទៀតកូនអក្សរហដើម្បីឲ្យកូនគំអាយកូនឆ្ងល់ថាហមាន2ចាបន្តទៀតកូនពេសចអក្សរអីកូនអក្សរណណាកូនណាចាសំខាន់ជួយគ្រូសាសឡើងវិញ អក so, so, ្សរដែលមិនត្រូវបានអានមានតមនអក្សរតស្រៈអចាអក្សរតស្រៈអអក្សរននផហនចាអញ្ចឹងអក្សរគឺមានទាំងព្យញ្ជនៈមានទាំងស្រៈណាកូនណាចាគិសុតាហេតអវៃបានជា มันបានអាននេះអក្សរទាំងអស់នោះមិនអានដោយសារអីកូនខិតអីព្រោះអីកូនពីព្រោះតួអក្សរទាំងអស់នោះមានអីនៅពីលើកូនបងប្អូនចាគឺមានសញ្ញាបដិសេធឬក៏តណ្ណគិតនៅពីខាងនៅពីខាងលើណាកូនណាចាព្រោះមានសញ្ញាបដិសេធនៅខាងលើណាកូន សញ្ញាបដិស ائد ក៏បានសញ្ញាតនខិយក៏បានដែរដូចគ្នាតសំខាន់ទៅគឺសារតែវិញអក្សរដែលមិនត្រូវបានអានមានអក្សរតមនតស្រៈអដស្រៈអអក្សរននហហនព្រោះមានសញ្ញាបដិស ائد នៅខាងលើ ចាច្បាស់លុះហើយកូនទាំងអស់គ្នាអរគុណកូនបន្តចែកលំហាត់មួយទៀតណាកូនណាគឺលំហាត់ខលំហាត់ខកូនអាចមើលក្នុងសៀវភៅសាគលបានទំព័រទី126ណាកូនណា បានជាមួយអ្នកគ្រូកូនខពាកឬកន្សោមពាកខាងក្រៅពុំតាន់ត្រឹមត្រូវទេអញ្ចឹងពាកដែលគេឲ្យមកនោះគឺអត់តាន់ត្រឹមត្រូវទេទាំងពាកទាំងកន្សោមពាកចោលចំណងពាកកន្សោមពាកទាំងនេះរួចបំពេញផ្នែកខ្វះរបស់ពាកឬកន្សោមពាកនេះមួយនេះមួយឲ្យបានត្រឹមត្រូវអញ្ចឹងក្នុងលំហាត់កតាគេចង់ឲ្យកូនធ្វើអីកូនលំហាត់ខចា៎ ព <mye> oh, eh. si eh. eh. ្រោះថាមានពាក្យឬក៏កន្សោមពាក្យស្រាប់ហើយក៏បន្តែមិនតាន់ត្រឹមត្រូវទេអញ្ចឹងកូនចម្លងឲ្យស្កែពាក្យទាំងអស់នោះឲ្យបានត្រឹមត្រូវឬក៏បំពេញផ្នែកខ្វះណាកូនណាចាកុំឲ្យកូនខាត់ពេលកូនមិនអាចតាមចម្លងទេគឺកូនប្រើប្រាស់សិភើគោលរបស់កូនណាកូនណាចានៅតំព័រទី126លំហាត់ខរបស់កូននេះចាឲ្យកូនធ្វើការបំពេញដែលប្រែខ្មៅដៃអ្នកគ្រូទុកពេលជូនកូន3នាទី ប ắt ចាប់ផ្ដាំណាកូនណាកូនយល់ច្បាស់ហើយបំពេញចាបំពេញអីកូនបំពេញផ្នែកខ្វះរបស់ពាក្យឬកន្សោមពាក្យឲ្យបានត្រឹមត្រូវណាកូនណាចាចាប់ផ្ដើមផ្ដាំគាត់3នាទី ចាអរគុណចាងកូនទាំងអស់គ្នាចាប់ផ្ដើមជាមួយអ្នកគ្រូណាកូនណាចាប់ផ្ដើមជាមួយអ្នកគ្រូអូសាមែនទេកូនខ្វះអីកូនកូនទៅថែមអីឬក៏បំពេញអីកូនចាតនៈគិតចាចាំមើលអីកូនទាំងអស់គ្នាបន្តកូនឧបករណ៍ខ្វះអីកូន ចាសញ្ញាគណ្ណឃាតហ្នឹងកូនណាបន្តទៀតកូនវយិកោខ្វះអីដែរកូនចាគណ្ណឃាតលើអក្សរណហ្នឹងកូនណាបន្តទៀតកូនឧបធហខ្វះអីកូនចាគណ្ណឃាតបន្តទៀតកូនកមនីគុំ ត <argentLE> ្រឹមត្រូវនេះពីគណនីគុំកូនចាអញ្ចឹងត្រូវតែបំខំតនខាតដែរណាកូនណាបន្តទៀតរបាយកបំខំអីកូនចាតនខាតបន្តទៀតកូនអភិវ័នចាបន្តទៀតកដិវ័ន ចាពាក្យពាក្យកូនអារមចាបន្តទៀតពាក្យអីកូនហេតការអញ្ចឹងពាក្យទាំងអស់នេះស័តសង្ងតែខ្វះសញ្ញាបដិសੈតឬក៏សញ្ញាតនខិទាំងអស់តែក៏មានចាប់អារមឯងនៅពេលដែលពុំតនថែមសញ្ញាតនខិក៏ពាក្យទាំងអស់នោះអានបានដែរនៅកូនណា ចាអានបានតែគ្រាន់ថាមិនតាន់ត្រឹមត្រូវទេចាទោះតែបន្តថែមសញ្ញាតនខៀតតើប្រភេទជាពាក្យឬក៏កន្សោមពាក្យដែលត្រឹមដែលត្រឹមត្រូវឬកូនណាដាក់ថ្មីមកក៏អត់មានផ្លាស់ប្ដូរសំឡេងណាសំឡេងនៅតែដដែលទាំងអស់ចាអញ្ចឹងអ្វីដែលគ្រូចង់បញ្ជាក់ប្រាប់កូនគឺសញ្ញាតនខៀតនៅពេលដែលប្រើទៅលើតួអក្សរណាចាតួអក្សរនោះមិនបានអានទេ អញ្ចឹងតួអក្សររាប់បញ្ចូលទាំងខ្ជុញជាអ្នកហើយនឹងស្រៈណាកូនណាចាចាកូនសូមអនុម័តខជាមួយអ្នកគ្រូណាកូនណាចាខពាកឬកន្សោមពាកខាងក្រោមពុំតាន់ត្រឹមត្រូវទេចូលចំឡងពាកកន្សោមពាកទាំងនេះរួចបំពេញផ្នែកខ្វះរបស់ពាកឬកន្សោមពាកនេះមួយនេះមួយឲ្យបានត្រឹមត្រូវឧបសាឧបករណ៍ဝေយាករឧទាហរណ៍កមនីកុមរបាយការ พิวัติปะเดวตอารมณ์เหตุกาจ้าอกอนชันកូនទាំងអស់គ្នាត្រឡប់មើលទៅលំហាត់កសានឹងវិញអ្នកគ្រូមានអ្វីពិសេសបង្ហាញជូនកូនណាកូនណាចាចូលអានពាករអាចពាកបិទ្ធប្រហัនំអាចកូនមើលពាកនំអាចឬសសំឡេងឯងកូនចាអញ្ចឹងកន្លែងនេះមួយគឺជាករណីលើកលែងណាកូនណាចានំអាចអញ្ចឹងពាកអាចលើកលែងចា មានន័យថាសញ្ញាតនគិតឬក៏សញ្ញាបដិសេធនៅពីលើអក្សរតហើយនិងស្រៈអមិនឯកូនអញ្ចឹងមានថាអក្សរតនៅតែលើសសំលេងដដែលក៏ប៉ុន្តែมันលើសទេស្រៈអនេះណាកូនណាអញ្ចឹងគឺសំដកនេះចោលមួយចានេះជាករណីពិសេសដែលកូនត្រូវតែចំណាំទាំងអស់គ្នាណាកូនណាកូនត្រូវតែចំណាំ កូនតាមតាមមើលអ្នកគ្រូណាកូនណាតាមតាមមើលអ្នកគ្រូកូនទាំងអស់គ្នាចាអ្នកគ្រូបញ្ជាក់សារឡើងវិញពាកអាចចានោមអាចគឺជាករណីលើកលែងករណីពិសេសអញ្ចឹងអាចបើទោះជាតនខិតនៅពីលើกระดาษក៏ប៉ុន្តែនេះនៅតែអានទៅឬសូសម្លេងចាអក្សរត代ហ្នឹងណាក៏ប៉ុន្តែគ្រាន់ថាស្រៈมันបានអានទេណាកូនណាมันត្រូវมันបានឬសូសម្លេងទេ តែអក្សរតឬសចូលសំឡេងណាកូនណាចានេះគឺជាករណីមួយដែលអ្នកគ្រូចង់បញ្ឆោតកូនពិសេសជាងណាក៏ប៉ុន្តែសម្រាប់ពាក្យផ្សេងគឺត្រឹមត្រូវអស់ហើយណាកូនណាចាអញ្ចឹងសំអានសារឡើងវិញរអាចពាក្យបិទ្ធប្រហោះនំអាចណាកូនណានំអាចអក្សរតនៅលើឫសចូលសំឡេងអានតែស្រៈអមិនឫសចូលសំឡេងអានទេចាសហគមកមនីគមអាភាពិពាតេសជ អក្សរដែលមិនត្រូវបានអានមានអក្សរតអក្សរមនេះកូននេះអក្សរតអក្សរមអក្សរនអក្សរតហើយមានស្រៈអេណាកូនណាអត់អានទេអាចព្រៃនេះគឺមានថាអក្សរតនៅអានតែស្រៈអេចាมันលឺសូសម្លេងទេចាអាចចាអក្សរនអក្សរនអក្សរហអក្សរហអក្សរនចា អញ្ចឹងទាំងអស់ហ្នឹងណាអត់ឮសូសំឡេងទេអត់អានទេដោយសារអីដោយសារមានសញ្ញាបដិសេតនៅខាងលើអញ្ចឹងច្បាស់ទាំងអស់គ្នាណាកូនណាចាអញ្ចឹងពាក្យទាំងអស់នេះគឺត្រឹមត្រូវឲ្យហើយលើកឡើងតែពាក្យអាតមួយបញ្ជាក់ឲ្យបញ្ជាក់ទៀតណាពាក្យអាតគឺអក្សរតឮសូសំឡេងអានតែស្រៈអមិនឮសូសំឡេងអានទេมันបានអានទេណាកូនណាចាយ៉ាងម៉េចដែរកូនទាំងអស់គ្នាច្បាស់លុបឲ្យរីនៅកូន ចាចាំកូនបានអរំមកមេឌៀនរបស់យើងវិញចាវេយកោសញ្ញាបដិសាតឬតនខិតចាសរុបមកវិញគេប្រើសម្រាប់ធ្វើអីកូនចាសរុបមកវិញនេះសញ្ញាបដិសាតសម្រាប់លុបសូព្យញ្ជនៈឬស្រៈមិនឲ្យអានតាមសំណេណាកូនណា ចាអញ្ចឹងសោភ្ជាប់ជាអ្នកឬស្រៈដែលមានសញ្ញាតនៈឃាតឬបដិស័តនៅពីលើនឹងมันអានសោសម្លេងទេលើកឡើងទៅពីអាតមួយចាអសតអានតែស្រៈអិมันអានច្បាស់ណាស់ទាំងអស់គ្នាកូនចាអញ្ចឹងមេរៀនវេយ្យាករណ៍យើងថ្ងៃនេះចប់ហើយអញ្ចឹងមុននឹងចប់អ្នកគ្រូមានកិច្ចការផ្ទះជូនកូនធ្វើមួយណាកូនណាចាតែមុននឹងបិទ កិច្ចការផ្ទះថ្មីជូនកូនអ្នកគ្រូបានអរម្មណ៍មកមើលកិច្ចការផ្ទះចាំបន្តិចណាចានេះកន្សោមនាមប្រធានកូនឆ្លបអាហើយណាសម្រាប់ពាក្យជំនួរបាស់ជំនួលេខ4តើប្រជាជននៅវិលទំនាបดำដំណាំអ្វីខ្លះអញ្ចឹងពាក្យតើនេះមិនមែនជាកន្សោមនាមប្រធានទេកូនណាចាវាគ្រាន់តែជាពាក្យសម្រាប់សួរអញ្ចឹងប្រជាជននេះឃើញគ្រូគូខ្វែងណាកូនចាប្រជាជននៅវិលទំនាបគឺជាកន្សោមនាមប្រធានចំណែក តើគឺជាពាក្យសម្រាប់សូណាកូនណាលេខ5តាមរឹកគីមរឹកគីរស់នៅឯណាអញ្ចឹងខ្ញុំនឹងគូកូនចាអញ្ចឹងពាក្យមរឹកគីមរឹកគីគឺជាកន្សោមនាមប្រធានចំណាយពាក្យតើក្រាន់តើជាពាក្យសម្រាប់សូណាកូនណានេះមានសញ្ញាសូច្បាស់ទាំងអស់គ្នាកូនអក្គនច្រានអញ្ចឹងជួនគេកាផ្ទះថ្មីជួនកូនមួយទៀតណាកូនណាចា បានមើលមើលថាអ្នកគ្រូបានដាក់កិច្ចការផ្ទះឲ្យកូនធ្វើអំពីអីឲ្យនៅថ្ងៃនេះកូនមានរូបល្ពៅទៀតស្អាតអត់កូនចាកិច្ចការផ្ទះធ្វើអំពីអីថ្ងៃនេះ សំអានកូនអានមក I am មុនអ្នកគ្រូបានកូនណាពេកការផ្ទះចកូនកូនរកពាកឬកន្សោមពាកដែលមានសញ្ញាបដិសេតនៅខាងលើឲ្យបាន៥ពាករួចតែងជាលបាសម្ដងទៀតកូនចកូនកូនរកពាកឬកន្សោមពាកដែលមានសញ្ញាបដិសេតនៅខាងលើឲ្យបាន៥ពាករួចតែងជាលបាស សាកិច្ចការផ្ទះនៅថ្ងៃនេះនិស្សិតចង់ឲ្យកូនធ្វើអីទាំងអស់គ្នានិស្សិតចង់ឲ្យកូនធ្វើអីកូនរអពាកដំបងកូនរអពាកសិនរអពាកដែលមានសញ្ញាបៈរិស័តនៅខាងលើហើយយកពាក្យទាំងអស់នោះទៅតែងជាជាលបាសចាច្បាស់លុះឲ្យកូនឧទាហរណ៍មួយមកកូនណាឧទាហរណ៍ដូចជាពាក្យអុស្សាអញ្ចឹងទៅដាក់មកលេខ1អុស្សាឲ្យកូនតែងជាលបាសមកចា ខ្ញុំគឺជាស្ម័គ្រចិត្តដែលឧសាព្យាយាមក្នុងការរៀនសូត្របានអីកូនមានពាក្យឧសានៅចាអព្ភនច្រានណាកូនណាអ្នកគ្រូសង្ឃឹមថាកូនយល់ច្បាស់អំពីគេការផ្ទះហើយនៅរៀនយើងថ្ងៃនេះច្បាស់អំពីសញ្ញាបត្រទេសអីកូនចាអព្ភនច្រានគំពេញយកគេការផ្ទះដែលគ្រូໄດ້ឲ្យកូនធ្វើនៅថ្ងៃនេះទៅធ្វើចា ធ្វើកិច្ចការដល់លោកគ្រូអ្នកគ្រូតាមសាលារៀនដាក់ឯកូនធ្វើឲ្យ compleet ជួយធ្វើកិច្ចការពុកម្តាយផងកូនណាអ្វីដែលសំខាន់គឺខិតខំរៀនសូត្របន្តថែវាខ្លាំងនៅផ្ទះណាកូនណាឲ្យអនាម័យមិនត្រូវភ្លេចទេលាងសម្អាតដៃឲ្យបានស្អាតដៃប្រាប្រាសសាប៊ូជាមួយនឹងទឹកស្អាតឬក៏អាកល់លាងសម្អាតដៃឬក៏ជែលលាងដៃដើម្បីការពៀខ្លួនកូនទាំងអស់គ្នាឲ្យចេះផុតពីជំងឺគូពី19និងជំងឺផ្សេងៗទៀត អរគុណច្រើនកូនទាំងអគ្នាសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូនៅថ្ងៃនេះជូនពរឱ្យកូនសុខភាពល្អនិងមានសំណាងល្អគ្រប់ពួកគ្នាណាកូនណាជួបគ្នានៅអាកាសក្រោយទៀតកូនអរគុណជំរាបលា